បាទសូមជម្រាបសួរប្រិយមិត្តបងប្អូនអ្នកសិក្សាទាំងអស់គ្នាបាទស្វាគមន៍មកកាន់ការទស្សនានៅវីដេអូរបស់យើងបន្តទៀតបាទហើយនៅក្នុងថ្ងៃនេះដែរគឺខ្ញុំបានលើកយកនៅវីដេអូមួយដែលទាក់ទងជាមួយនឹងបាទការបកស្រាយនៃសំណុំពររបស់ប្រិយមិត្តរបស់យើងបាទឯគាត់បានសំណុំពរបាទដែលទាក់ទងជាមួយនឹងតែងសក្តីរបស់យើងបាទដែរគាត់ឈ្មោះថាលីដាសបាទដែរគាត់បានសំណុំពរទាក់ទងជាមួយនឹងការធ្វើតែងសក្តីមួយគឺទាក់ទងនឹងប្រធានមួយលើកឡើងថាបាទរឿងកូឡាបៃលិនបាទចាយចិត្តជាយុវជនថ្លៃថ្នូរបាទអញ្ចឹងដើម្បីធ្វើការបាទបង្ហាញនៅសេចក្តីអធិប្បាយនេះបងប្អូនអស់គ្នាបាទជុំទស្សនាដូចតទៅបាទតែប្រធានរបស់យើងទាំងមូលនោះគឺគេដាក់ថាប្រធានបាទគេថាចាយចិត្តនៅក្នុងរឿងកូឡាបៃលិនជាយុវជនថ្លៃថ្នូរបាទចូលពន្យល់បាទអញ្ចឹងបងបាទដែលសំណពរនេះបាទសូមបងទស្សនាហើយបាទមើលទាំងអស់គ្នាដើម្បីមកយល់នៅបាទតែក្រោយនេះអញ្ចឹងខ្ញុំនឹងធ្វើការអានជូននៅសេចក្តីអធិប្បាយដែលតកតងជាមួយនឹងប្រធាននេះតែម្ដងបាទដែលនៅក្នុងប្រធាននេះគឺយើងដឹងហើយថាវាជាប្រធានបែបបាទពន្យល់បែបអសសិលបាទអញ្ចឹងនៅក្នុងការបដើមគឺយើងគួរតែលើកយកនៅនេះកន្លែងនេះគឺយើងលើកយកបញ្ហានៃរឿងកូឡាបៃលិននឹងមកធ្វើការបដើមបាទអញ្ចឹងយើងមើលសេចក្តីអធិប្បាយបាទរឿងកូឡាបៃលិនគឺជាស្នាដៃអសសិលទំនើបបែបប្រឡោមលោកនិពន្ធដោយលោកញុកថែមនៅក្នុងសម័យអាណានិគមបារាំងបាទក្រោយពីបានសិក្សារឿងនេះចប់បាទមានមតិមួយលើកឡើងថាចៅចិត្តនៅក្នុងរឿងកូឡាបៃលិនបាទបៃលិនណាសន្តុះជាបាទយុវជនថ្លៃថ្នូរបាទតើចំណុចត្រង់ណាខ្លះដែលបញ្ជាក់ឲ្យឃើញថាចៅចិត្តជាយុវជនថ្លៃថ្នូរបាទអញ្ចឹងនៅក្នុងការអានត្រឹមនឹងគឺជាគេហៅថាលំនាំបញ្ហាសន្តុះគឺគេហៅថាសេចក្តីដើមណាបាទហើយយើងមើលបន្តទៀតគឺនៅក្នុងចំណុចទីបាទបន្តនេះគឺតួសេចក្តីរបស់យើងគឺយើងធ្វើនៅឃ្លាភ្ជាប់សេចក្តីបាទបាទដើម្បីជាជំនួយដល់ការបកស្រាយបំភ្លឺចំពោះបញ្ហាខាងលើជាបឋមយើងក៏បីស្វែងយល់នៃពាក្យបាទគេហៅថាយុវជនថ្លៃថ្នូរជាមុនសិនបាទយុវជនថ្លៃថ្នូរគឺជាយុវជនដែលមាននៅកិត្តិយសមានតម្លៃខ្ពស់បាទធ្វើឲ្យអ្នកដតីទុកចិត្តស្រឡាញ់រាប់អានហើយបាទចាត់ទុកថាជាមនុស្សដែលត្រឹមត្រូវបាទអញ្ចឹងយើងមើលចាប់ផ្ដើមពន្យល់នៃបាទប្រធានមកចំពោះមតិប្រធានខាងលើមានន័យថាចៅចិត្តនៅក្នុងរឿងកូឡាបៃលិនជាយុវជនមួយរូបបាទដែលមានកិត្តិយសនិងតម្លៃខ្ពស់ស័ក្តិសមបាទជាកុលបុត្រដ៏ប្រពៃជាយើងចាប់ផ្ដើមធ្វើការបកស្រាយបាទយើងបកស្រាយមកបាទជាការពិតណាស់បាទឬក៏គេហៅថាយើងអាចប្រើនៅពាក្យថាជាការជាក់ស្ដែងនៅក្នុងវ័យសិក្សាក្រោមការគ្រប់គ្រងរបស់តាជើមជាឪពុកបាទចាចិត្តពុំដែលប្រព្រឹត្តអំពើផ្ដេសផ្ដាសធ្វើឲ្យឪពុកពិបាកចិត្តដោយសារតែខ្លួនម្ដងណាឡើយបាទអញ្ចឹងយើងនៅក្នុងប្រធាននេះគឺយើងបកស្រាយគឺយើងបកស្រាយតែនៅក្នុងអសសររឿងកូឡាបៃលិននេះគឺយើងពុំអាចលើកយកពីបញ្ហាផ្សេងមកធ្វើការបកស្រាយបានឡើយព្រោះវាជាបាទតែងក្តីបែបពន្យល់គឺពន្យល់បែបអសសិលនោះគឺយើងត្រូវធ្វើការលើកយកតែនៅក្នុងរឿងបាទកូឡាបៃលិននេះតែម្ដងបាទជាយឺមើលបន្តទៀតអាស្រ័យដោយសេចក្តីព្យាយាមនៅក្នុងការសិក្សាបាទចៅចិត្តបានប្រឡងជាប់ប្រកាសនីយបត្របាទដែលជាសញ្ញាបត្រមួយដ៏មានតម្លៃនៅក្នុងសម័យនោះព្រមជាមួយបាទគ្នានេះដែរចៅចិត្តបានខិតខំរៀនសូត្របាទចំណេះបច្ចេកទេស
បាទខាងបើកបោនិងជួសជុលរថយន្តបន្ថែមទៀតបាទនេះបញ្ជាក់ឃើញថាបាទចៃចិត្តជាយុវជនដែលចេះដឹងមួយរូបបាទគួរឲ្យបាទសរសើរបាទនៅក្នុងពេលដែលតាជើមបាទធ្លាក់ខ្លួនឈឺជាទម្ងន់ចៃចិត្តបានយកចិត្តទុកដាក់បាទថែទាំបំរើឪពុកតាំងពីបាទបាយទឹកបាទម្ហូបចំណីព្រមទាំងទៅអញ្ជើញគ្រូពេទ្យមកពិនិត្យព្យាបាលថែមទៀតផងបាទជាពិសេសទៅទៀតក្រោយពេលដែលតាជើមចែកឋានទៅបាទចៃចិត្តបានរៀបចំពិធីបុណ្យសពឪពុកតាមប្រពៃណីទំនៀមទម្លាប់បាទប្រពៃណីជាតិយើងបាទនេះសរបញ្ជាក់ថាចៃចិត្តជាកូនកតញ្ញូមួយរូបដែលបានបំពេញបាទមើលដែលបានបំពេញបាទឬក៏កិច្ចតបស្នងសងគុណឪពុកបាទទៅតាមលទ្ធភាពរបស់ខ្លួនគេចឹងយើងបកស្រាយបែបហ្នឹងមកហើយយើងមើលជាបន្តទៀតបាទក្រោយពេលដែលឪពុកស្លាប់ទៅចៃចិត្តពុំអស់សង្ឃឹមនៅក្នុងជីវិតឡើយគ្រប់កាលៈទេសៈចៃចិត្តតែយកបណ្ដាំអត្តហិអត្តណោនីថារបស់ឪពុកមកអនុវត្តជានិច្ចពោលគឺបានពឹងផ្អែកទៅលើសមត្ថភាពខ្លួនឯងជាធំបាទយើងបកស្រាយទៀតបាទចំពោះបញ្ហាការងារចៃចិត្តពុំមានការរើសអើងឬក៏ប្រកាន់ថាការងារនេះបាទថោកទាបឬការងារនោះថ្លៃថ្នូរបាទឡើយពិតមែនតែចៃចិត្តមានប្រកាសនីយបត្របាទដែលបញ្ជាក់ថាគេមានចំណេះដឹងបាទមានវិជ្ជាកម្រិតវប្បធម៌ទូទៅល្អបាទយ៉ាងបង្គួរប៉ុន្តែចៃចិត្តបានសម្រេចចិត្តបាទចូលធ្វើជាកម្មករជីកត្បូងនៅផ្ទះបាទលោកលួងរតនសម្បត្តិដោយបាទមិនគិតថាជាការងារតូចតាទេបាទនៅក្នុងឋានៈជាកម្មករជីកត្បូងចៃចិត្តបាទបានយកចិត្តទុកដាក់បាទបំពេញការងារភារកិច្ចរបស់ខ្លួនបានល្អបាទដោយមិនទៀមទាការឈប់សម្រាកថ្ងៃសៅរ៍អាទិត្យបាទថ្ងៃអាទិត្យឬក៏ថ្ងៃបុណ្យទេបាទទោះបីជាការងារនោះលំបាកធ្ងន់ធ្ងរបាទប្រឡាក់ភក់បាទហាថ្ងៃហាភ្លៀងហាខ្យល់ក៏ដោយក៏ចៃចិត្តនៅតែតស៊ូព្យាយាមបាទនៅក្នុងការងារដោយគ្មានធ្វេសប្រហែសបាទនេះហើយដែលធ្វើឲ្យចៅវាយនីបាទនិងកម្មករដតីទៀតស្រឡាញ់រាប់អានបាទសេចក្តីថ្លៃថ្នូរនេះគឺជាកិត្តិយសមួយដែលចៃចិត្តទទួលបានព្រោះកម្មករទាំងនោះពុំបានបាទមើលស្រាលចៃចិត្តទេផ្ទុយទៅវិញគេបានរាប់អាននិងឲ្យតម្លៃហើយទទួលស្គាល់នូវសមត្ថភាពប្រកបរបស់ចៃចិត្តបាទយើងមើលបន្តទៀតបាទយើងមើលចំពោះបញ្ហាស្នេហារបស់ចៃចិត្តវិញម្ដងបាទចំពោះបញ្ហាស្នេហាវិញចៃចិត្តតែប្រកាន់ភ្ជាប់នៅភាពថ្លៃថ្នូរជានិច្ចបាទគេបានចាប់ចិត្តស្រឡាញ់ឃុននារីដែលជាបុត្រីបណ្ដូលចិត្តតែមួយរបស់លោកលួងរតនសម្បត្តិបាទប៉ុន្តែគេពុំដែលប្រព្រឹត្តអំពើពុំគប្បីចំពោះនាងឡើយបាទកន្លែងនេះហើយបញ្ជាក់ថាគាត់ថ្លៃថ្នូរបាទហើយយើងមើលបន្តទៀតនៅមានចំណុចច្រើនទៀតបាទទន្ទឹមនឹងអកប្បកិរិយាដ៏សមរម្យនេះចៃចិត្តបានបង្ហាញឲ្យឃើញនៅភក្តីភាពបាទរបស់ខ្លួនដ៏ស្មោះបាទចំពោះគ្រួសារនាងថែមទៀតបាទជាក់ស្ដែងនៅពេលដែលមានអាសន្នត្រូវចោលប្លន់នៅកណាព្រៃនិងនៅផ្ទះបាទលួងរតនសម្បត្តិចៃចិត្តបានយកអាយុជីវិតរបស់ខ្លួនទៅបដូរដើម្បីការពារអាយុជីវិតនិងទ្រព្យសម្បត្តិរបស់ចៅហ្វាយនីបាទដែលមើលឃើញថាចៃចិត្តជាយុវជនមួយរូបដែលមាននៅចំណេះដឹងនិងសិលធម៌មិនពាលាអាវាសាយទើបលោកលួងរតនសម្បត្តិបានសម្រេចចិត្តឲ្យចៃចិត្តរៀបការនិងនាងឃុននារីជាគូស្វាមី
ណាចាប់ពីពេលនោះមកចៅចិត្តក៏បានក្លាយខ្លួនជាកូនប្រសាលោកលួងរតនសម្បត្តិនិងជាថកែត្បូងនៅស្រុកបៃលិនមើលបាទតទៀតការឡើងឋានៈពីទាបទៅខ្ពស់ដល់ឆាប់រហ័សនេះគឺជាកិត្តិយសមួយដែលចៅចិត្តសមនឹងទទួលបានអញ្ចឹងយើងមើលត្រឹមហ្នឹងគឺការបកស្រាយរបស់យើងហើយយើងមើលទៅលើការសរុបរួមសេចក្តីមកចៅចិត្តអ្វីត្បិតតែគ្មានទ្រព្យសម្បត្តិគ្មានបុណ្យស័ក្តិប៉ុន្តែមានចំណេះវិជ្ជាជ្រៅជ្រះបាទដឹងគុណនិងស្ដាប់តាមអាវាតរបស់ឪពុកនិងមិនរើសអើងការងារមិនពាលាអាវាសាយមិនរំលោភសិទ្ធិនារីភេទបាទហើយមានភក្តីភាពចំពោះច្បាយនីក៏ដូចជាកម្មករដទៃទៀតបាទយើងសរុបប៉ុណ្្នឹងហើយយើងមើលទៅលើចំណុចបញ្ចប់របស់យើងគឺបាទសេចក្តីបញ្ចប់របស់យើងគឺវាតម្លៃបាទឆ្លងតាមការបកស្រាយបង្ហាញខាងលើរួចមកយើងអាចវិតម្លៃជាចុងក្រោយថាចៅចិត្តជាយុវជនថ្លៃថ្នូរមួយរូបដែលចេះកសាងខ្លួនបាទឯងដោយឈរលើចំណេះដឹងជ្រៅជ្រះនិងបាទសិលធម៌ល្អឲ្យក្លាយជាមនុស្សដែលមានគេស្រឡាញ់រាប់អានគ្នាបាទច្រើនគ្នាណាបាទអាស្រ័យហេតុនេះបាទអញ្ចឹងចំណុចនេះគឺជាចំណុចយើងវិតម្លៃយើងយុបល់របស់យើងអាស្រ័យហេតុនេះបាទយុវជនយុវនារីទាំងឡាយបើគប្បីខិតខំរៀនសូត្របង្កើននៅចំណេះដឹងនិងកសាងខ្លួនឲ្យសមជាពលរដ្ឋល្អបាទហើយជៀសវាងនៅអំពើណាដែលមិនថ្លៃថ្នូរហើយប្រព្រឹត្តនៅអំពើថ្លៃថ្នូរទើបប្រទេសយើងបាទអាចរីកចម្រើនជឿនលឿនបានបាទអញ្ចឹងមានតែប៉ុណ្្នឹងណាអូខេបាទអញ្ចឹងនេះគឺជាការអានជូននៅសេចក្តីអធិប្បាយដែលតាក់ទងជាមួយនឹងបាទការសំណុំពររបស់ប្រិយមិត្តរបស់យើងបាទហើយសង្ឃឹមថានឹងយល់នៅប្រធាននេះបាទអរគុណចំពោះការតាមដានទស្សនាបាទសូមជម្រាបលាបាទ